សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងបញ្ជាក់ថាឆ្នាំ2023រដ្ឋអនុម័តគម្រោងវិនិយោគចំនួន 268.49 ពាន់លានដុល្លារនិងត្រីមាសទី1ឆ្នាំនេះអនុម័ត106គម្រោងទុន 2.2 ពាន់លានដុល្លារក្រសួងស្ថាប័ននិងអាជ្ញាធរត្រូវសម្រួលឲ្យគម្រោងវិនិយោគទទួលជោគជ័យការថ្លែងយ៉ាងដូច្នេះរបស់សម្តេចមហាបវរធិបតីបានធ្វើឡើងក្នុងឱកាសអញ្ជើញសម្ពោធកសិដ្ឋានចិញ្ចឹមគោយកទឹកដោះគិរីសួរនាប្រាក់ថ្ងៃទី11ខែមេសាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2024បានថ្លែងបញ្ជាក់ថាបើតាមរបាយការណ៍របស់ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកថា CDC គម្រោងវិនិយោគចំនួន268គម្រោងត្រូវបានអនុម័តនៅក្នុងឆ្នាំ2023ក្នុងនោះមានគម្រោងថ្មីចំនួន247និងគម្រោងពង្រីកផលិតកម្មចំនួន21ជាមួយនឹងទុនវិនិយោគសរុបចំនួន 4.9 ពាន់លានដុល្លារអាមេរិកដែលអាចបង្កើតការងារបានជាង30មើលកន្លែងជាមួយគ្នានេះនៅក្នុងឆ្នាំ2024កិច្ចត្រឹមត្រីមីទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន106គម្រោងដែលមានទុនវិនិយោគសរុបប្រមាណ 2.2 ពាន់លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានជាង107,000កន្លែងការថ្លែងរបស់សម្តេចធ្វើឡើងក្នុងឱកាសអញ្ជើញសម្ពោធកសិដ្ឋានចិញ្ចឹមគោយកទឹកដោះគិរីសួរស្ថិតនៅក្នុងភូមិអភិសាំងឃុំកណ្ដឹងស្រុកបាទីខេត្តតាកែវនៅព្រឹកថ្ងៃទី11ខែមេសាឆ្នាំ2024សម្តេចធិបតីបានថ្លែងថាការចុះបញ្ជីគម្រោងវិនិយោគនៅក្រមប្រឹក្សាអភិវឌ្ឍរបស់កម្ពុជាខុសពីប្រទេសផ្សេងនៅប្រទេសផ្សេងឧទាហរណ៍ចុះបញ្ជីគម្រោងវិនិយោគ100គេអនុម័តដោយមួយចំនួនធ្វើឬក៏មួយចំនួនទៀតមិនធ្វើប៉ុន្តែនៅកម្ពុជាមិនអនុម័តភាគច្រើនមានលក្ខណ្ឌតម្រូវគឺត្រូវមានទីតាំងច្បាស់លាស់មានកងត្រាជួលច្បាស់លាស់ដែលបង្ហាញពីឆន្ទៈពិតប្រាកដថាពិតជាបោះទុនវិនិយោគសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងថាអ្នកខ្លះថានាយករដ្ឋមន្ត្រីថ្មីដើរតែតាក់មួយតាក់ខ្ចោលឥឡូវខ្ញុំប្រាប់ហើយក្នុងមួយត្រីមាសដំបូងឆ្នាំនេះមាន106គម្រោងដែលបានដាក់ចិត្តចុះបញ្ជីហើយធ្វើកិច្ចការងារបំពេញលក្ខខណ្ឌជាច្រើននៅកម្ពុជាសម្តេចបានបន្ថែមថាសម្តេចនឹងបន្តតាក់ទាញអ្នកវិនិយោគឲ្យមកកម្ពុជាបន្ថែមទៀតហើយប៉ុន្មានថ្ងៃមុននេះមានក្រុមអ្នកវិនិយោគមកពីម៉ាកាវហុងកុងអឺរ៉ុបកូរ៉េបានមកស្វែងរកឱកាសវិនិយោគនៅកម្ពុជាសម្តេចបានបន្ថែមថានៅខែឧសភាខាងមុខនេះសម្តេចនឹងចេញទៅប្រទេសកូរ៉េដើម្បីចរចាបន្ថែមទៀតលើការតាក់ទាញវិនិយោគមកកម្ពុជាសម្តេចបានបន្តថាការតាក់ទាញអ្នកវិនិយោគឲ្យមកវិនិយោគនៅកម្ពុជាមិនមែនជារឿងងាយស្រួលនោះទេរាប់ចាប់តាំងពីការបង្កើតបរិយាកាសអំណោយផលការលើកទឹកចិត្តផ្សេងផ្សេងការថែទាំសុខសន្តិភាពនិងសន្តិភាពសង្គមជាដើមសម្តេចបានណែនាំឲ្យក្រសួងស្ថាប័ននិងអាជ្ញាធរដែនដីត្រូវខិតខំបំពេញការងារដោយសម្របសម្រួលធ្វើយ៉ាងណាឲ្យគម្រោងវិនិយោគដែលក្រុងបោះទុនវិនិយោគក្នុងភូមិប្រសាសរបស់ខ្លួនអាចដំណើរការបានស្រួលនិងមាននិរន្តរភាពសម្តេចបានថ្លែងបញ្ជាក់យ៉ាងដូចនេះថានៅក្នុងឆ្នាំ2023នេះជាលទ្ធផលនៃការខិតខំប្រឹងប្រែងរបស់រាជរដ្ឋាភិបាលតាពីអាណត្តិទី6និងអាណត្តិទី7ទេគ្រប់មកដល់ម៉ោងនេះយើងមាន268គម្រោងដែលបានអនុម័តឆ្នាំ2023ក្នុងនោះមានគម្រោង247ជាគម្រោងថ្មីនិងគម្រោងពង្រីកផលិតកម្មចំនួន26ជាមួយទុនវិនិយោគសរុប4900លានដុល្លារអាមេរិកដែលបានវិនិយោគនៅក្នុងកម្ពុជាគេសួរថានៅណាអត់ឃើញទៅសួរ CDC CDC អាចអល់បង្ហាញថាគម្រោងនឹងគេដាក់នៅណាមានដីទៅតាជាហោគម្រោងដែលមកសម្ពោធនេះជាគម្រោងពង្រីកតែយើងមានគម្រោងពង្រីកផ្សេងៗទៀតអ
21កន្លែងហើយក្នុងឆ្នាំ2024នេះយើងគិតតែ3ខែដើមឆ្នាំក្រុមប្រឹក្សាអភិវឌ្ឍបានអនុម័តគម្រោងថ្មីគម្រោងពង្រីកផលិតកម្ម106គម្រោងដែលមានទុនវិនិយោគសរុប2200លានដុល្លារអាមេរិកហើយអាចបង្កើតការងារបានជាង107,000បានន័យថា107,000កន្លែងបាទបាទនេះតលតើប្រើពាក្យអស់វល107មានអ្នកចាប់យកថាបង្កើតបាន107កន្លែងទៀតដូចថ្ងៃមុនកសិកម្មគាត់នាំបកងប៉ាដូចហ្មង20គីឡូចេញទៅដើម្បីធ្វើតេស្តមុននឹងយើងនាំអាធំទៅដល់ពេលគេយកទៅវាយថាក្រសួងយើងប្រទេសយើងទាំងមូលនាំបាន20គីឡូមុននឹងនាំអាធំទៅរាប់តោនទៅគេយកទៅធ្វើតេស្តដល់អ្នកកាត់យកទៅប៉ុណ្ណឹងអញ្ចឹងសូមផ្សាយអស់បង្កើតការងារក្នុង3ខែនេះមិនមែន107កន្លែងទេ107,000កន្លែងដែលគ្រោងការវិនិយោគនេះដែលយើងគ្រោងជាង2200លានពេលដែលអនុវត្តគម្រោងនេះចេញទាំងអស់គឺជាង100,000កន្លែងសម្រាប់ប្រជាជនយើងហើយគម្រោងនៅកម្ពុជាខុសពីគម្រោងនៅប្រទេសផ្សេងផ្សេងការចុះបញ្ជីនិងការអនុវត្តចុះបញ្ជីនៅ CDC នៅប្រទេសផ្សេងគម្រោង100គាត់ចុះគេអនុវត្តមួយចំនួនធ្វើឬមិនធ្វើប៉ុន្តែនៅកម្ពុជាមុននឹងអនុម័តភាគច្រើនមានលក្ខខណ្ឌតម្រូវត្រូវមានដីត្រូវមានកន្លែងច្បាស់លាស់ទីតាំងបើអត់ដីមានកងត្រាជួលដីឲ្យច្បាស់លាស់ដែលថាមុននឹងខ្ញុំឲ្យតតែនរឯងបង្ហាញឆន្ទៈបង្ហាញពិតប្រាកដច្បាស់យ៉ាងហោច 70% ថាតែឯងចង់ធ្វើបាទមិនមែនគ្រាន់តែថាឮថាគម្រោងអត់នោះទេបានចាំផ្ដើមឲ្យគម្រោងមួយចំនួនបានអនុវត្តជាបដាទៅហើយការពង្រីកក្តីការធ្វើក្តីការសងសាងថ្មី3អញ្ចឹងយើងនឹងបន្តតាក់ទងនឹងបន្ថែមទៀតដើម្បីពង្រីកបន្ថែមទៀតអ្នកខ្លះថាយុរ៉ុនត្រីថ្មីដើរទៅតាក់មួយតាក់ខ្យល់ឥឡូវខ្ញុំប្រាប់ហើយក្នុងមួយត្រីមាសដំបូងនេះជាង106កម្រោដែល2200លានដុល្លារដែលបានដាក់ចិត្តចុះបញ្ជីហើយធ្វើកិច្ចការងារបំពេញលក្ខខណ្ឌជាច្រើននៅកម្ពុជាគម្រោងដែលអនុវត្តនេះគឺយើងនឹងបន្តជំរុញបន្ថែមទៀតប្រហែលថ្ងៃមុនមានក្រុមវិនិយោគធំៗមកពីហុងកុងមកពីម៉ាកាវវិនិយោគមកពីអឺរ៉ុបមកពីកូរ៉េខែ5នេះខ្ញុំទៅកូរ៉េជួបជាមួយនឹងប្រធាននាយកបដីយូចរចាបន្ថែមទៀតទៅលើការតាក់ទាញវិនិយោគបន្ថែមបោះដើម្បីបង្កើតប្រមូលតាក់ទាញមួយមួយមិនងាយស្រួលទេតាក់មួយមួយមួយនោះតម្រូវតែបង្កើតរោងចក្រនៅទីនេះរោងចក្រក្រុមហ៊ុនមួយមួយត្រូវមកធ្វើការសិក្សារដ្ឋាភិបាលត្រូវដាក់គោលនយោបាយលើកទឹកចិត្តត្រូវផ្ដល់ការគាំទ្របង្កើតបរិស្ថានសុខសន្តិភាពស្ថិរភាពទើបគេបោកមិនងាយស្រួលទេអញ្ចឹងការតាក់ទាញដើម្បីបានផលត្រូវការខិតខំប្រឹងប្រែងទាំងអស់គ្នាមិនមែនតែខ្ញុំនោះទេមន្ត្រីក្រសួងស្ថាប័នរាជធានីខេត្តទាំងអស់គឺជាអ្នកដែលខិតខំខ្ញុំបានត្រឹមតែតាក់មួយមកទេ
តែមកមិនមកគេសប្បាយចិត្តគេជោគជ័យមិនជោគជ័យអាស្រ័យទៅលើក្រសួងស្ថាប័នដែលដឹកនាំសម្របសម្រួលលើកទឹកចិត្តផ្ទាល់ទៅលើគោលនយោបាយជាមួយនឹងអាជ្ញាធរខេត្តដែនដីដែលថាឲ្យមកសម្រួលឲ្យគេធ្វើកុំឲ្យខំទាញមកហើយគេដាក់ទុនវិនិយោគមកដល់ដោះដីឲ្យគេអត់ចេញដីឲ្យគេ100ហិកតាមកដល់សល់តែ10ហិកតាត្រូវតែធានាហើយគេធ្វើហើយត្រូវធ្វើយ៉ាងណាឲ្យមាននិរន្តរភាពបានន័យថាសុខដុមរមនីកម្មជាមួយយើងសម្តេចនាយករដ្ឋមន្ត្រីបានថ្លែងថាការសម្រួលឲ្យគម្រោងវិនិយោគអាចវិនិយោគបានរលូនមិនត្រឹមជួយជំរុញកំណើនសេដ្ឋកិច្ចនោះទេប្រជាពលរដ្ឋក្នុងមូលដ្ឋានក៏ទទួលបានផលពីគម្រោងវិនិយោគនេះផងដែរដូច្នេះការងារតេទៀងវិនិយោគគឺជាការងារអាទិភាពរបស់រាជរដ្ឋាភិបាលកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា